មកវត្តមានតែម្ដង អត់មានច្រើនទេ។ អញ្ចឹងបុណ្យនៅក្នុងទីនេះ តែកសលចេញពីពុទ្ធអោរបស់ព្រះសមណៈគោតមជាអង្គម្ចាស់នៃយើង ព្រះអង្គទ្រង់ត្រាស់ខ្លីទេ ទ្រង់ត្រាស់ធម្មនាវិខទាំងឡាយ ដោយសារហេតុថាពិតមើលឃើញអ្នកទាំងឡាយទាំងអស់គ្នានេះពិបាកក្នុងការក្រងបែកចែកចង្កទាំងអស់ វាមានគេហៅថាកញ្ចាស់ណា មិនសូវល្អនោះ តថាគតអនុញ្ញាតឲ្យអ្នកការក្រងកឋិន។ យ៉ែ ហើយញោមដឹងទេណា ណាដែលរចនាកឋិនមុនគេនោះ? អាត្មាប្រាប់ទៅចោលថា ស្ដេចប្រសេនទីកោសលដែលបានរចនាឲ្យអង្គទាន ដែលគេហៅថាអង្គកឋិនទាននេះ។ ហើយព្រះអង្គទ្រង់ត្រាស់ចេះទៅទៀតថា មនាវិខុទាំងឡាយ នៅក្នុងព្រះវិន័យអ្វីអស់ លោកអត្ថកថាលោកបញ្ជាក់ណាញោម គ្រប់វត្តទាំងអស់ មិនថាតែវត្តយើងនេះទេ គេហៅថាវត្តអីស្រីថាម៉េចញោម វត្តអីហ្នឹង អូ ស្រីសំណោះ យ៉ា ឬវត្តដល់កដែរណា ស្រីសំណោះ គេហៅថាវត្តក៏វត្តស្រីសំណោះនេះ។ អញ្ចឹងទាំងវត្តស្រីសំណោះនេះក្តី តាំងពីវត្តអាត្មានៅកពើហាមកក្តី មិនទៅចប់ព្រឹកមិញនោះទេណា ទៅចប់ថ្ងៃមិញទេ។ អញ្ចឹងមកវត្តទទួលអង្គកឋិនបានតែមួយទេ មិនអាចបានមួយ បានពីរ បានបីបានទេ។ អញ្ចឹងវត្តស្រីសំណោះថ្ងៃនេះ ថ្ងៃស្អែកទៅវេប្រគេលោក អត់មានថ្ងៃល្ងាចឡើងសូត្រមុនហែទៅទៀតទេ។ អញ្ចឹងបានតែបុណ្យកឋិនទាននេះ លោកខាត់ផ្នែកដោយការខុសពីបុណ្យដតី។ អញ្ចឹងខុសពីម៉េច? ថាខុសពីបុណ្យបច្ច័យ4 បុណ្យតក្កណារុបទាន បុណ្យតាពុស្តា បុណ្យអីក៏ដោយ ខុសទាំងអស់ ដោយសារបុណ្យតក្កណានុបទានចង់ធ្វើថ្ងៃណាក៏បាន 100ថ្ងៃ ចង់ធ្វើថ្ងៃណាក៏បានដែរ មិនប្រកាន់ពេលវេលាទេ។ ប៉ុន្តែរងថ្ងៃអាត្មាគឺតាអាចារ្យលោកណា វាយលេខវាប៉ុកលើឃើញភាសាអាទិត្យសោះ អត់ឃើញច័ន្ទសោះទេ យល់ឃើញភាសាអាទិត្យយ៉ា។ អញ្ចឹងបុណ្យទាំងអស់ អញ្ចឹងចង់ធ្វើថ្ងៃណាក៏បានដែរ អត់ប្រកាន់ពេលវេលាទេ។ រីឯបុណ្យកឋិនទានដែលម្ចាស់ដើមទានអិសរាសម័យតាមបុណ្យកំពុងតែរចនាធ្វើឥឡូវនេះ អត់បានមួយពីរទេញោម អត់មានតែមកវត្តទទួលបានរហូតដល់តែ3 4ទេ អត់ទេ បានតែម្ដងទេ។ អញ្ចឹងបុណ្យនេះមានការគេត្រឹមត្រូវបានតែ29ថ្ងៃទេណាញោម បើខុសពី29ថ្ងៃហើយ គឺអត់អាចបានទេ មិនអាចឡើងជាអង្គកឋិនទានទេបាន។ អញ្ចឹងព្រះអង្គសម្ដែងធម្មនាភិក្ខុទាំងឡាយ ឲ្យបុណ្យនេះកើតឡើងអក្រណាស់ ការអាក្រហើយអានិសង្សក៏វាធំដែរ យេ អានិសង្សក៏វាធំដែរ។ អញ្ចឹងបុណ្យកឋិនទានដែលញាតិញោមកំពុងតែរចនាធ្វើនេះ ញាតិញោមយល់ពាក្យមួយទៅចង់ថា បុណ្យកឋិនទានទោះជាបុណ្យណាក្តី ញាតិញោមត្រូវយល់ពាក្យតាមមួយម៉ាត់ទេ តែអាសាធម្មកថាលោកសម្ដែង ប៉ុន្តែអាត្មាវែកញែកឲ្យជ្រៅជាងបន្តិចថា បុណ្យកឋិនទានដែលញាតិញោមកំពុងតែរចនាធ្វើនេះ វាស្ថិតនៅក្នុងបុណ្យព្រះវិន័យសោត យេ ព្រះវិន័យសោតនៅក្នុងវត្តកដោណាញោម មិនអាចសាមណេរណា សាមណេរទៅឡើងទទួលអង្គកឋិនដែលញោមហែទៅបានទទួលបានទេ បានតែព្រះភិក្ខុសង្ឃទេ។ រីឯព្រះភិក្ខុសង្ឃនោះទៀតសោត បើអត់បានគង់ចាំព្រះភាសា ទូយ៉ាងអាត្មាជាដើម ឧទាហរណ៍ទៅវត្តស្រីសំណោះគេណា អាត្មាអត់បានគង់នៅក្នុងគង់ចាំព្រះភាសាអស់រយៈពេល3មាសទេ កាលណាដែលបានគង់អញ្ចឹង អាត្មាអាចឡើងទទួលកឋិននេះគេបានទេ យ៉ា តតែភិក្ខុអង្គណាមួយគង់ចាំព្រះភាសានៅក្នុងវត្តនោះអស់រយៈពេលអធិកមាស គេហៅថាត្រីមាស3ខែ តតែគង់ចាំអញ្ចឹងបាន ញាតិញោមហែទៅលោកទទួលបានត្រឹមត្រូវ យ៉ា។ អញ្ចឹងតួយ៉ាងអាត្មាអត់អាចទទួលបានទេ ពីព្រោះអាត្មាបានគង់ចាំព្រះភាសានៅក្នុងវត្តនោះណែ ញោមត្រូវយល់កិច្ចវត្ត។ អញ្ចឹងបណ្ដាកិច្ចទាំងឡាយនេះស្ថិតនៅក្នុងព្រះវិន័យសោតទាំងអស់។ អញ្ចឹងការណាបុណ្យធំស្ថិតនៅក្នុងព្រះវិន័យសោត គេហៅថាពិបាកធ្វើ ការណាធ្វើហើយវាបានបុណ្យច្រើន ចា។ អញ្ចឹងអាត្មាថាយើងញោមយល់ពីប្រមាថរបស់អាត្មានោះណា ថាពាក្យថាបុណ្យតែនៅក្នុងកថានទាគេហៅថាបុណ្យ។ អញ្ចឹងគឺពាក្យថាបុណ្យនេះ បុគ្គលម្ចាស់ឲ្យលឺយើងណា អូ អាត្មាដឹងថាយើងញោមលឺយើង ប៉ុន្តែគ្រាន់ថាយើងត្រូវកែខៃបទនោះឲ្យច្បាស់ ពីព្រោះបុណ្យកឋិនទាននេះក្តី ក៏ស្ថិតនៅក្នុងបុណ្យនឹងដែរ។ កាលណាដែលញាតិញោមធ្វើបុណ្យអត់ទាញប្រយោជន៍យកមកវិញទេ គេហៅថាអត់ប្រយោជន៍ យេ។ អញ្ចឹងរាល់ថ្ងៃញោមសូត្រធម៌ក៏ដោយ ការសូត្រធម៌តាំងពីនមោតាសៈ ឥតិបិសោ លោកសូត្រតាំងសកេកម្មមេសម្ពុទ្ធេយេសន្តាបតិទានកំហុងជាដើម គ្រាន់តែជារូបមន្ត យេ។ តួយ៉ាងចេះ តួយ៉ាងដូចជាញាតិញោមដែលចង់បានស្រូវហូប ចង់បានអង្គហូបហ្នឹង ធ្វើមិនទៅញោមគាត់តែងចេញពីពេញមកសួរគេនៅស្ពឺមើល អ្នកធ្វើមិនទៅឲ្យបានកហូបណា។ ញោមសួរគេណា អត់គេថាតើបើសិនបើអ្នកចង់បានកហូបអញ្ចឹង អ្នកត្រូវតែមានអង្គ មានដីធ្លី មានពូជផង។ បើសិនបើញាតិញោមទទួលពាក្យពេចន៍ពីគេហើយ ញាតិញោមគ្រាន់តែយកមកវិញ គ្រាន់តែបន្ទិញតែបាន ដើម្បីឲ្យបានកហូប ត្រូវមានស្រូវទៅ ត្រូវមានពូ ត្រូវមានដីស្រែ ត្រូវមានគោបី ត្រូវមានអង្គ អញ្ចឹងវាអត់ប្រយោជន៍ដល់បានកមកហូបទេ តើតែញាតិញោមយកសកម្មភាពទៅធ្វើផងដែរ។ អញ្ចឹងតួយ៉ាងតធម៌ដែលញាតិញោមសូត្រក្រីណា មិនកែទេ មិនគាត់តែញាតិញោមអាត្មាចង់បញ្ជាក់ថាញាតិញោមមានសម្មាទិដ្ឋិ ការយល់ត្រូវឡើងវិញ។ អញ្ចឹងគ្រឹះពុទ្ធសាសនា ជាពិសេសស្ថិតនៅក្នុងការបដិបត្តិធម៌ទេ។ តើតួយ៉ាងញាតិញោមសុគតិបិសោនោះ គ្រាន់តែជារូបមន្តទេ ប៉ុន្តែបើសិនបើយើងខ្វះការបដិបត្តិនេះហើយ ញោមអត់ប្រយោជន៍ទេ។ តែនៅក្នុងនោះ ដែលញោមសូត្រធម៌រាល់ថ្ងៃ និយាយសូត្រធម្មៈអាការិកោ ក្នុងបថាតោកែអត្តបត្តិ គេកែអត្តបត្តិមួយថាធម្មៈអាការិកោ ផលបុណ្យឲ្យផលនរងចាំកាល។ ហើយញោមឆ្ងល់ ពីចុះប្រគុណម្ចាស់សំដែងថាឲ្យផលនរងចាំកាល យកមកកណាធ្វើបុណ្យស្អែក បុណ្យកឋិនទានចូលរួមជាមួយម្ចាស់ដើមទាន ចុះផលបុណ្យនេះណាបានមកណែ? ញោមឆ្ងល់ហ៎ ចុះបុណ្យនៅកន្លែងណាដែលថាបានណែ? អាហ្នឹងតែគេចោទនៅក្នុងពុទ្ធសាសនាយើង។ អញ្ចឹងនៅក្នុងទីនេះ អាត្មាសំដែងឲ្យលោកមួយមួយស្រួលយល់ ញាតិញោម នៅក្នុងវិកហបទ ពាក្យថាបុណ្យ ពាក្យថាបុណ្យមួយម៉ាត់នេះ ប្រែតែធម្មជាតិឯណាជំរះនៅសន្តានចិត្តឲ្យល្អឲ្យបរិសុទ្ធ ប្រកបទៅដោយមេត្តាករុណាមុទិតាឧបេក្ខា ឲ្យទៅអ្នកដតីហើយមិនចង់បានមកវិញ ហើយមានសេចក្តីជ្រះថ្លាជាខាងក្រោយ។ យេពាក្យថាបុណ្យហ្នឹងញោម អញ្ចឹងឧទាហរណ៍ចេះ ឧទាហរណ៍ទៅញាតិញោមស្អែកនេះប្រគេនប្រៃមកលៀងទៅ ចង់ប្រគេនដល់ព្រះភិក្ខុសង្ឃ នៅពេលដែលញាតិញោម អាត្មាសួរញោមតិច នៅពេលដែលញាតិញោមប្រគេនត្រៃអូសង្ឃលីង ញោមចង់បានអី ថ្ងៃណាមួយញោមនឹងឲ្យអញវិញ តែគិតអញ្ចឹងណា អើញោមតែគិតអញ្ចឹងណា។ ញោមសួរទៅ នៅពេលដែលញាតិញោមដើរតាមផ្លូវទៅចោះ ឃើញអ្នកសុំទីនកត្រេកកត្រាក់ ក៏ហត់លើកដៃកំណត់ពី សុំយាយឲ្យយាយ សុំ1000មក សុំ500មក សុំ200មក ញាតិញោមឃើញគេអាណិតទៅណា នេះក្មេងនេះគួរអាណិតណាស់ ញាតិញោមក៏ហូបពីកប៉ាល់មានតែ1000ឲ្យ500ទៅគេមើល។ អាត្មាសួរទៅ នៅពេលដែលញាតិញោមកំពុងតែឲ្យលុយ500ទៅគេ ញាតិញោមចង់បានអីពីគេមកវិញទេញោម? ចង់ណា? អូ អត់ចង់ទេ។ អាតំណឹងញោម អាអត់ចង់បានពីគេមកវិញ ឈ្មោះថាបុណ្យ ឈ្មោះថាបុណ្យ។ អញ្ចឹងបុណ្យកាលណាដែលយើងមានសេចក្តីអាណិតទៅគេ ឲ្យទៅគេមិនចង់បានអ្វីមកវិញ ឈ្មោះថាបុណ្យ គឺយើងមានសេចក្តីជ្រះថ្លានៅក្នុងចិត្តខ្លួនឯង។ អញ្ចឹងធម្មជាតិឯណាជំរះនៅសន្តានចិត្តឲ្យល្អ នោះឈ្មោះថាបុណ្យ មិនមែនញោមធ្វើបុណ្យមកដើម្បីប្រាថ្នាអ្វីមកវិញទេ។ ព្រះអង្គសម្ដែងតែមិនតណ្ហាវិកយោនោះ ធម៌ណាមួយដែលជាប់ទៅដោយសេចក្តីតណ្ហា ធម៌ទាំងឡាយនោះមិនមែនជាប់ទៅដោយសេចក្តី មិនមែនជាធម៌របស់តថាគតទេ។ ហើយនៅក្នុងទីនេះ អាត្មាឃើញតែមានទូមួយនេះ ទូឯងមានបត្រៃវៃដកទៅទៀតណែ អញ្ចឹងញោមហៅដាក់វត្តដែរ មានដល់បត្រៃវៃដក។ អញ្ចឹងញោមឆ្ងល់ទៀត អូ ប្រគុណម្ចាស់ឲ្យបត្រៃវៃដក ខ្លះវត្តខ្លះមានដល់តែ3ទូឯណោះ ប៉ុន្តែពេលខ្លះចាក់សោទុកចោល មានណាមើលផងយេ។ អញ្ចឹងនៅក្នុងទីនេះ ញោមមានតាំងពីទូ មានតែបត្រៃវៃដកហែទៅ។ អញ្ចឹងមើលញោមគិតមើល តាំងពីព្រះវិន័យ ព្រះប្រសូត ព្រះអភិធម្ម ចឹងធម៌ព្រះអង្គ84000បឋមខណ្ឌច្រើនណាស់ សួរតែញាតិញោមបានបើកមកស្លឹកមើលទេ? ពេលខ្លះញោមខ្លះបានបើកមើលទេ? កាលណាដែលញាតិញោមមើល ប្រគុណម្ចាស់ឲ្យច្រើនណាស់ ខ្ញុំកណារៀនមិនកើតទេ រៀនមិនកើតទេនៅពេលហ្នឹង។ អញ្ចឹងព្រះពុទ្ធតាំងពីសម័យដើម គេមានសួរព្រះពុទ្ធដែរ គេសួរតបពុទ្ធព្រះអង្គឲ្យធម៌ព្រះអង្គច្រើនយ៉ាងហ្នឹង អ្នកណាមួយរៀនឲ្យគ្រប់សពឲ្យបានចប់រៀនធម៌បីតព្រះអង្គនោះ ព្រះអង្គលោកសំដែងខ្លីទេ មនាលមានរូបហើយ ធម៌តថាគតច្រើនមែន ប៉ុន្តែបង្រួបបង្រួមមានតែខ្លីទេញោម ធម៌ព្រះអង្គខ្លីទៅទេ ថាឲ្យយើងញោមទាំងអស់ស្រួលយល់។ ទី1 ធម៌ព្រះអង្គសំដែងថា ដល់ពេលដែលយើងមកកាន់សាសនាព្រះអង្គ ទី1ត្រូវលះបាបសិន កាលណាដែលលះបាប ញាតិញោមត្រូវធ្វើបុណ្យ កាលណាដែលញាតិញោមធ្វើបុណ្យ សច្ចតបរិយោតបណាំង បានតែញាតិញោមលះបាបធ្វើបុណ្យ ធ្វើចិត្តឲ្យល្អ អញ្ចឹងធម៌ព្រះអង្គរួមមានតែ3ហ្នឹងទេ អាធម៌ខ្លំនោះណាលោក។ អញ្ចឹងនៅក្នុង3ដកហ្នឹងទាំងអស់ហ្នឹងរួមមាន3 លះបាប ធ្វើបុណ្យ ជំរះចិត្តឲ្យល្អណែញាតិញោម។ សំខាន់ជំរះចិត្តឲ្យល្អ អាធម៌3ហ្នឹងមាននៅក្នុងព្រះអភិធម្មសូត្រដែលសំខាន់ជាងគេនោះ។ សំខាន់ថាម៉េច? កាលណាដែលញាតិញោមបានរចនាឧត្តមទាន មានតាំងពីបត្រៃបីដក មានតាំងពីក្រែ មានតាំងពីសបងស្បៃត្រៃ យវប្រគេនដល់ប្រសង់ បើញាតិញោមអត់មានចិត្តទេ ធ្វើអីអត់បានទេ។ អញ្ចឹងបាននៅក្នុងសាសនាព្រះអភិធម្មមួយលោកចៅទេណា ញាតិញោមខ្លះមានលុយ100ដុល្លារ ហើយញាតិញោមខ្លះមានលុយតែ30ដុល្លារទេ។ នៅក្នុងសាសនាអភិធម្មលោកសួរចេះ លោកសួរថា បុគ្គលម្នាក់ បុគ្គលកមានលុយ100ដុល្លារ រីឯបុគ្គលខមានលុយ30ដុល្លារ។ បុគ្គលកមានលុយ100ដុល្លារ ធ្វើបុណ្យតែមួយថ្ងៃអស់ រីឯបុគ្គលក បុគ្គលខមានលុយ30ដុល្លារ ធ្វើបុណ្យរហូតដល់បានមួយអាទិត្យ។ មើលអាត្មាសួរញោម តើបុគ្គលក បុគ្គលខ បុគ្គលណាធ្វើបុណ្យបានច្រើនជាងញោម? មើលញោមកំពុងស្ពឺដើរទៀត មើលបាត់គាត់ទេញោម ក្រោយក្រោយណោះតែចាស់ដើមទៀតណា។ មើលបុគ្គលក បុគ្គលខណាធ្វើបុណ្យបានច្រើនញោម? បុគ្គលណា? អូ បុគ្គលខដែលធ្វើបានមានលុយ30ដុល្លារ ឈ្នះគេ100ញោម គេ100គេច្រើនជាង។ អញ្ចឹងបុគ្គលកទេ អូញោមគុំស្ពឺឆ្លើយទៀតមើល។ អូ លោកខាងថាបុគ្គលក លោកខាងថាបុគ្គលខ ប៉ុន្តែនៅក្នុងទីនេះគ្រាន់តែអាត្មាមិនថាបុគ្គលណានៅសំខាន់ទេ អាត្មាគ្រាន់តែលើកពីប្រមាណថា នៅពេលដែលយើងស្ទាបមកស្លាប់ណាញោម នៅក្នុងអាត្មាវិធមនឹងឆ្លើយញោមចឹងថាបុគ្គលខដែរ ពីព្រោះអីបុគ្គលខមានលុយ30ដុល្លារ ប៉ុន្តែគេធ្វើបុណ្យបានរហូត យេ គេធ្វើបុណ្យបន្តិចបន្តិចទេ រីឯបុគ្គលកមានលុយរហូតដល់100ដុល្លារ មានលុយ100ដុល្លារ ធ្វើបុណ្យតែមួយថ្ងៃ ដល់ពេលទៅស្លាប់ទៅនោះ នៅពេលទីក្នុងស្លាប់ ធ្វើបុណ្យតែមួយថ្ងៃ នៅរនឹកមិនឃើញអី អញនឹងធ្វើបុណ្យឯណាខ្លះទេ ចា កាលណាធ្វើបុណ្យមិនឃើញចឹង អារម្មណ៍ទាញយកទៅអានេះផងអានោះផង ទៅភាសាបុរាណចាក់ទៅឆ្កែឆ្កែញោម គោគោតំណង។ អញ្ចឹងកាលណាដែលយើងធ្វើបុណ្យរាល់ថ្ងៃ យើងគិតដល់ពេលយើងទីមកស្លាប់ណា យើងឃើញអីបងបាញ់នេះ អញបានចូលបុណ្យកថាជាមួយគេតើ អញបានចូលលុយ1100 200 300 រហូតដល់5000 10000នោះ។ អញ្ចឹងកាលយើងធ្វើបុណ្យរាល់ថ្ងៃអញ្ចឹង អាហ្នឹងបានយើងពីទីមកស្លាប់ទៅ អារម្មណ៍វាដិតនៅហ្នឹង យេ ប៉ុន្តែគ្រាន់តែចិត្តយើងមិនអាត្មាដឹងទេណា។ អញ្ចឹងបានថាអ្វីដែលយកទៅ អ្វីដែលយកទៅជាមួយចិត្ត រូបរាងកាយអបេតវិញ្ញាណមក កាលណាវិញ្ញាណប្រាសចាកអំពីរូបរាងកាយ សតិឈុតធូរូបរាងកាយសក់ស្ងកនៅទីកន្លែង អវិអបេតវិញ្ញាណមក បានវិញ្ញាណប្រាសរូបកាយអស់ អ្វីដែលទៅជាមួយញោម។ នៅក្នុងសភៅមួយអត្ថកថាលោកបញ្ជាក់ មានបរិជាមួយអង្គ មានបរិជាមួយអង្គមានប្រពន្ធរហូតដល់13 រីឯប្រពន្ធទី1 អូញោមឲ្យស្អាតណាស់ គេហៅថាកល្យាណវតី ស្រីប្រកបដោយឆវី ប្រកបស្អាតណាស់ញោម និយាយពីសម្បុរសកព្រុស នេះភាសាដាក់កថាថាអញ្ចឹងណា។ រីឯប្រពន្ធទី2 អត់សូវស្អាតប្រហែលទេ ស្អាតមួយជុំ។ រីឯប្រពន្ធទី3វិញនោះ អាក្រក់តែម្ដង គេហៅថាកាលអថៃ ស្ត្រីប្រកបដោយស្បែកខ្មៅណាញោម ណា ប្រកបដោយស្បែកខ្មៅណា។ អញ្ចឹងនៅក្នុងអត្ថកថាលោកប្រៀបថា នៅពេលគណៈមួយនោះ ព្រះរាជាចិត្តដាច់ខ្យល់ ចិត្តដាច់ខ្យល់ ក៏ហៅឲ្យអាម៉ានោះ ហៅភរិយាទាំង3មកជួប មើលភាសាស្ដេចថាជួបអញនេះមើល។ នៅពេលនោះអាម៉ាក៏ដឹកដៃប្រពន្ធទាំង3នឹងមក ព្រះរាជាលោកចាប់ដៃប្រពន្ធទី1យកមកសួរមកអញ្ចឹង សួរទៅអូនហើយ អូន នៅពេលដែលបងស្លាប់ទៅណា អូនទៅតាមបងអត់ណែ? ព្រះរាជាក៏សួរប្រពន្ធទី1 គេមុខកម្ៅដល់យំ គេថាអើទោះជាបងឯងតណាក៏អូនទៅតាមហ្នឹងទៅ តែឯងទៅណែ ប្រពន្ធស្អាតយល់ទី1។ ប្រពន្ធទី2មិនជុំទេ ស្អាតមិនជុំទេ គេថាអញ្ចេះ មើលអូនអាប្រពន្ធទី1គេថាទៅតាមបងទេ ចុះអូនវិញដែលបងបំហាត់រូបនៅជាមួយគ្នាទៅហើយ អូនទៅតាមបងអត់? ប្រពន្ធទី2ថា បំហាត់តែយើងបានរស់នៅជាមួយគ្នាហើយបង អូនសុខចិត្តតាមបងទៅដល់ទីបច្ឆា អូនត្រឡប់មកវិញហើយ អូនទៅអត់ទៅតាមបងទេ ណែថាអញ្ចឹង។ រីឯប្រពន្ធទី3 តែព្រះរាជាមិនទៅនឹកគ្នាសោះណា តែមិនស្រឡាញ់នោះទេ គាត់តែយកមកជំរាបទេ ឲ្យសួរមើលអូនណា បើប្រពន្ធទី1ទី2គេឆ្លើយអញ្ចឹង ចុះអូនមើលសួរមើល អូនទៅតាមបងអត់ មកពេលដែលបងស្លាប់ទៅ ថាដល់លួចលឿនដៃដល់ អូ ទោះជាបងទៅដល់ណា ក៏អូនទៅតាមបងរហូត កាន់ជើងកាន់ដៃបងរហូតណែ ថាយ៉ាងប្រពន្ធទី3ដែលព្រាជាមិនសូវនឹកគ្នាសោះនោះ។ ប៉ុន្តែនេះគ្រាន់តែអត្ថកថាលោកលើកជារឿង ប៉ុន្តែលោកមានសេចក្តីប្រៀបធៀបនឹងចេះ ប្រៀបធៀបតែបរិជា លោកប្រៀបធៀបទៅនឹងរូបរាងកាយញោមនិងអាត្មាចេះ រូបរាងកាយទាំងអស់លើពិភពលោកនេះ លោកប្រៀបធៀបទៅនឹងរូបរាងកាយជីវិតរបស់បុគ្គលយ៉ា។ នៅពេលដែលទីទៅស្លាប់ទៅ យើងពិចារណាចេះ យើងពិចារណាមើល ប្រពន្ធទី1 លោកប្រៀបធៀបទៅនឹងអ្វី? លោកប្រៀបធៀបទៅនឹងទ្រព្យសម្បត្តិ លោកប្រៀបធៀបនឹងទ្រព្យសម្បត្តិដែលញោមខំប្រឹងប្រែងស្វែងរកតាំងពីកុមារភាព តាំងពីមានប្រពន្ធមក រហូតដល់គណៈពេលនេះ ញោមខ្លះតាំងពីសក់ស្កិលជាក៏ខ្លងភ្នែកក៏ងឹតច្រមុះ ខ្លាំងហិតលេចដល់ក្លិនទៅហើយណែ។ អញ្ចឹងកាលណាដែលយើងរកស៊ីដល់ពីនឹងមក យើងសួរថា នៅពេលដែលយើងស្លាប់ទៅ បានមកសែនទៅទេ? យល់មើល បានកបលមកកបលទៅទេ? ជួនកាលកូនគេមកដឹងទៅ គេដាក់ឲ្យទៅ ជួនកាលគេដឹង គេដោះមកលក់ទៅទៀតយ៉ា កបលហ្នឹងណា។ ជួនកាលកូនគេកតាញ់យូរទៅ គេដាក់កាក់ម៉ាសេននៅក្នុងមាត់ឲ្យទៅទៅ យើងសួរតែយើងបានអីខ្លះ? អត់បានទេ តែភាសាបុរាណថា មកខ្លួនទៅមកខ្លួនវិញ អត់បានយកអីសោះ។ អញ្ចឹងអ្វីទាំងអស់ យើងទៅតែមកខ្លួនទេ អត់បានអីយកទៅទេ។ បានអញ្ចឹង បាននៅក្នុងព្រះអត្ថកថាលោកបញ្ជាក់ចេះទៅទៀតថា បើសិនបើអត់បានយកអីទៅនឹងហើយណា បានយើងខំប្រឹងយកវត្ថុទាំងអស់នោះកែច្នៃទៅជាសម្ប្រាយកមិត្ត ជាមិត្តមួយ ដើម្បីយើងឆ្លងពិភពនេះទៅមុខទៀត ដើម្បីជាទីពឹងជាទីរលឹករបស់យើង។ រីឯប្រពន្ធទី2 ដែលលោកប្រៀបធៀបទៅនឹងកូនចៅ យើងសួរថា នៅពេលដែលយើងស្លាប់ទៅ យើងដឹកដៃកូនយើងមកសួរមើល យូតើណាណាស្ម័គ្រចិត្តងាប់នឹងយើង? អត់ទេ គេមិនទៅជាមួយយើងទេ។ នៅពេលដែលយើងស្លាប់ទៅ គេបានធ្វើបុណ្យរួច គេមុនមកសង់ទេសនាឲ្យរួច គេជូនយើងទៅទីប្រឆា គេដុតយើងរួច គេត្រឡប់មកផ្ទះវិញហើយ មិនអញ្ចឹងយល់ហ៎? អូ អត់មានណាគេទៅដុតជាមួយយើងទេ មានណាស្ម័គ្រចិត្តទៅដុតជាមួយអត់ទេណែ។ អាហ្នឹងសំខាន់ណាញោម គិតឲ្យជ្រៅណា អាត្មាបានបកឲ្យជ្រៅនេះ ញោមគិតខ្លួនឯង។ រីឯទី3 តែថាបរិជាប្រសិននឹកគ្នាសោះនោះ ទៅណាក៏ទៅតាមណា គេប្រៀបធៀបទៅនឹងវត្ថុពីរ តែគេហៅថា3នៅក្នុងខ្លួន 4នៅក្នុងសាច់ 1នៅកាន់ដាច់ 2នៅដើរតាមយេ។ ជីវិតរបស់បុគ្គលរាល់រូបយល់ដូចជាក្នុងខណៈពេលនេះជាដើមនេះ ញោមខ្លះអត់ដែរបានទៅវត្តទេ។ នៅពេលដែលអបាសិកានេះឈ្មោះគេនៅលោកមេមកអុក និងអាស្រីមកខុនណា បានរចនាឧត្តមទានក្នុងទីនេះ ញាតិញោមបានចូលលុយគេម្ដង អញ្ចឹងអ្វីដែលទៅតាមនោះ គឺបុណ្យនិងកុសល បុណ្យនិងកុសល។ នៅពេលខ្លះញោមខ្លះមិនទៅនឹកនេះនឹងធ្វើផង ធ្វើបានម្ដង នៅពេលដែលស្លាប់ទៅ សួរថា អាណាដែលអាចយកទៅទីពឹងជាមួយយើងបាន? គឺមានតែបុណ្យនិងកុសលនឹងឯងដែលទៅតាមយើងនោះ។ អញ្ចឹងសំខាន់ណាស់ញោម មានតែបុណ្យនិងកុសលនេះទេដែលជាសម្បរាជកមិត្ត អត់មានអ្វីទីពឹងទេ ទៅមកខ្លួនទេ។ កាលណាដែលទៅមកខ្លួន គឺចិត្តអ្នកទៅ ចិត្តអ្នកដិតតាមនៅក្នុងបុណ្យ។ អញ្ចឹងបាននៅក្នុងសល់1សល់5ណាញោម ដែលញោមសមាធិរាល់ថ្ងៃដែរ មាញ់នេះសមាធិដែរ តាំងពីបាណារហូតទៅសូរ៉ា អាត្មាកែអាក់2គឺឧស្សាហ៍បាណាបញ្ចប់ ពីព្រោះអាក់ទាំងពីរនេះវាជ្រៅបន្តិច ឲ្យញោម។ បើអាត្មាសួរថា បាណាប្រែតែម៉េចតិច ចេះតែសោទៅញោមឲ្យយល់ណា។ បាណាប្រែតែការមិនឲ្យសម្លាប់សត្វ ការមិនឲ្យសម្លាប់នេះវាមានពីរទៀត ការសម្លាប់ទី1ប្រកបទៅដោយចេតនា ការសម្លាប់ទី2ប្រកបដោយអចេតនាយេ។ ឲ្យញោមខ្លះឆ្ងល់ អូ នៅពេលដែលខ្ញុំកាណាដេកដេកទៅមុខមកខំ នៅពេលដែលមុខមកខំ ខ្ញុំកាណាទៅឡំដៃផ្ទះងាប់បាត់ទៅ មើលប្រគុណម្ចាស់ អាហ្នឹងបាបបុណ្យ។ អាត្មាឧទាហរណ៍រឿងមួយ ញោមត្រូវស្ដាប់ អាត្មាឲ្យទាយកប្រយោជន៍ពីអាត្មាទៅវិញ ដើម្បីបន្លែងធម៌នោះទៅជាសមាធិទៅវិញយេ។ មានពេទ្យមួយ ឧទាហរណ៍ទៅ យើងញោមមានកូនឈឺ យើងញោមមានកូនឈឺ ការរោគកាពះទៅទៀត ការរោគកាពះគេហៅថាពវៀនដកខ្នែង យកឲ្យទៅពេទ្យ ឧទាហរណ៍យកពេទ្យការម៉ែទៅចោះ យកទៅឲ្យគេមើល នៅពេលដែលគេមើលទៅថាកូននឹងត្រូវវះចេញ នៅពេលដែលវះ ពេទ្យគេមានកិច្ចសន្យាគេណា ថាការដែលវះទៅស្លាប់គេមិនដឹងទេ។ នៅពេលខណៈនោះ ពេទ្យក៏យកកបិតមកវះទៅ កបិតពេទ្យណា កបិតពេទ្យនោះគេយកមកវះ កាលណាដែលវះទៅ ខណៈដែលវាអគេហៅថាកម្មវាមកដាច់នោះ កម្មយោនីកម្មអពន្ធធហ្នឹង គេមកផ្ដាច់ភ្លាមទៅ។ យើងសួរថា ទៅពេលនោះពេទ្យកំពុងតែវះកោនោះ យើងសួរថា ពេទ្យមានបាបឬបុណ្យ? ញោមមើល ញោមកំពុងស្ពឺខ្លាយតិចមើល គឺស្ងាត់ដល់មើល បុណ្យនៃបាបញោម ពេទ្យដែលវះកោស្លាប់នោះ បាបទេញោម? ហ៎ញោមដាក់ថាលើកដៃមកថាបាបអីហ៎? អូ អញ្ចឹងអាផាកែអាប់បន្តិច កុំឲ្យច្រឡំណាញោមណា។ អញ្ចឹងតួសឲ្យយើងធ្វើរងនេះឲ្យច្បាស់ថា មួយវាប្រកបដោយចេតនា។ អញ្ចឹងសួរតែពេលណាញោម ទីមួយសម្រាប់នឹងអត់មានសម្រាប់ដោយចេតនា គ្រាន់តែលក្ខណៈសង្គ្រោះ នៅពេលដែលសង្គ្រោះវាចេតនា វាទៅក៏ស្លាប់បាត់ទៅ។ អញ្ចឹងអត់មានបាប អត់មានបុណ្យទេ កាយវាទៅ ប៉ុន្តែចិត្តវាអត់ទៅ។ ញោមគិតអាត្មាមុនដំបូងមកសម្ដែងថា ចិត្តវាអត់ទៅ កាយវាដុតអស់ហើយ។ អញ្ចឹងកាយវាទៅសម្លាប់មែន ប៉ុន្តែចិត្តនេះវាអត់មានចេតនាទៅខាងហ្នឹង។ នៅពេលដែលយើងស្លាប់ទៅ ដៃជើងវាអត់ទៅតាមយើងឯណា វាមានចិត្ត វាចិត្តយើងស្អាតហើយ យើងទៅចាប់កំណត់នៅក្នុងទីបរមសពហើយ ហើយយល់ណា គិតឲ្យបានត្រឹមហ្នឹងហើយ។ ទី2 ដែលអាត្មាកែអាប់នោះ ថាមុខសាវាទីញាតិញោម ពាក្យកុហកនេះ បាទ អាត្មាសម្ដែងណា អាត្មាថាប្រពុតនោះមេកុហក ប្រពុតយើងនោះញោម បរមគ្រូហ្នឹងប្រពុតមេកុហកញោម អាត្មាសម្ដែងដែរមើលញោម និយាយមិនប្រពុតម្ចាស់ហើយ មិនប្រពុតលោកសម្ដែងខ5ឲ្យយើង មិនក៏ថាប្រពុតមេកុហក លោកឆ្ងល់ញោម។ លោកកាថាអាត្មានោះគាត់គេពុទ្ធដីកាទៀត សុំសិនញោមណា អាត្មាសម្ដែងបន្តិច ហេតុអ្វីបានជាអាត្មាសម្ដែងតែប្រពុតជាមេកុហក? ប៉ុន្តែកុហកព្រះអង្គកុហកសង្គ្រោះ នៅពេលខណៈមួយនោះ នៅពេលដែលនុនកំពុងតែប្អូនដូនមួយរបស់បងណា កំពុងតែរៀបការ គេហៅថាបត់អនៅស្រីអនចិត្តចេញយ៉ាងណនោះ ប្រពន្ធលោកក៏បានទៅតាមផ្លូវ ទៅតាមផ្លូវ នុនកំពុងតែទទួលភ្ញៀវ កំពុងទទួលភ្ញៀវ។ ព្រះអង្គទួចេះមើល នុនឯង ប្រពន្ធនុនឯងស្អាតតែប៉ុណ្្នឹងដែរ បើសិនមកទៅតាមតថាគតណា តថាគតរកស្រីណាស្អាតជាង10ដងទៅទៀត តែមុនគេគិតថា អីប្រពន្ធឯងស្អាតប៉ុណ្ណឹងហើយ មកពុកគឺអាណាដាច់មកវាំងហ្នឹង បើសិនមកព្រះអង្គលោកឯងថារកប្រពន្ធឲ្យស្អាតជាង10ដង ស្អាតប៉ុណ្ណាទេលោកគិតណា។ បើទៅតាមព្រះអង្គ យើងកាន់បានអង្គដើរតាមព្រះអង្គ នៅពេលព្រះអង្គទៅដល់វត្តចេតពុន ព្រះអង្គក៏ថាមើល ព្រះអង្គណាស្អីទៅ ដល់ព្រះអង្គថាឲ្យខ្ញុំតាណាមក ព្រះអង្គថាមើលមកទុកអារម្មណ៍សិន តថាគតប្រាប់រឿងមួយ បើសិនមកខ្លួនឯងចង់បានស្រីដែលតថាគតរកឲ្យទេ ខ្លួនឯងត្រូវធ្វើតាមតថាគត ព្រោះចង់ធ្វើអីក៏ដោយ ព្រះអង្គឲ្យតែបាន តែលោកនិយាយថាឲ្យតែបាន ធ្វើអីក៏បានដែរ។ អើវាអញ្ចឹង តថាគតប្រាប់រឿងមួយ ហេតុតែនិស័យម្ចាស់ខ្លាយោ នំចម្រាំងបានតែ3ខែ 3ខែក៏បានសម្រេចជាព្រះអរហន្តទៅណែ។ នៅពេលដែលយើងញោមឆ្ងល់សួរមើល នៅពេលដែលនុនបានសម្រេចជាព្រះអរហន្ត សួរទៅចិត្តនុនណាប្រាស់ចាក់កលេសអស់ហើយ សងសួរថានុនចង់បានអ្វីមកទៀតមកអត់សោះ។ អញ្ចឹងណាញោម ព្រះអង្គនៅថាអីមិនដល់នឹងព្រះអង្គកុហក ប៉ុន្តែកុហកលក្ខណៈសង្គ្រោះ លក្ខណៈសង្គ្រោះ ចង់ឲ្យបុគ្គលនោះមករកផ្លូវខុសផ្លូវត្រង់វិញណែញោមណា។ អញ្ចឹងកុហកវាមានពីរយ៉ាង អាមួយកុហកដោយចេតនាចង់ឲ្យគេវិនិច្ឆ័យ ចង់ឲ្យគេបាត់បង់ចេតនាទេដែរ។ ព្រះអង្គសម្ដែងជាថាយ៉ាងខ្លីទេថា ចេតនាហាងពីកវីមនីភិក្ខុទាំងឡាយ ចេតនាជាតួបុណ្យហើយ។ អាត្មាសម្ដែងជាថាមួយទៀត នៅក្នុងពិភៅរបស់ភិក្ខុធម្មបាលទាជន កាលណាដែលស្លាប់ទៅ នៅពេលដែលពេជ្ជឃិតរបស់ស្ដេចមាច់ចោកចាំទៅហើយ គេសួរយើងអត់ដឹងខ5យ៉ាង គេអត់ណា គេចាប់យើងដាក់ទោសទណ្ឌកម្មតាមហ្នឹង។ នៅក្នុងពេលនោះ មានបរិសម្នាក់ មានបរិសម្នាក់ហ្នឹងទៀបនឹងស្លាប់ ទៀបនឹងស្លាប់ ស្ដេចអង្គរៈរបស់ស្ដេចមាច់ចោកក៏ចាប់ព្រលឹងរបស់ណែរបស់បរមមួយទៅ។ នៅពេលដែលចាប់ទៅនោះ ស្ដេចមាច់ចោកក៏សួរ ញោមណា សួរខ5យ៉ាង។ អញ្ចឹងទីនេះញោមចាំថាតាមអាត្មាណា ចាំស្រាប់អាត្មា មិនថាតាមទេ ស្រាប់អាត្មា ក្រែងលោទៅដល់អាត្មាអត់ដឹងណា តែលោកទៅដល់ស្ដេចកន្លែងស្ដេចម៉ាច់ចូលសួរព5យ៉ាងអត់ដឹង គេដាក់ទោសតាមហ្នឹងណា។ តែលោកពេលថាញោមនេះព5យ៉ាងនេះ គឺប្រពុតម្ចាស់អង្គណាមកពិវត្តកពើហាសម្ដែងទៅ ចាំច្បាស់ណា សួរមកឆ្លើយតែម្ដងណែ។ នៅពេលនោះស្ដេចម៉ាច់ចូលគេសួរថា មើលបរោះ តាំងពីអ្នកនៅឋានមនុស្សលោក តើអ្នកធ្លាប់ឃើញទេវទូទី1ទេបរោះ? ណែសួរចា បរោះថា អូ បងប្រុសស្ដេចបាច់ចូលអត់ មិនដែលឃើញទេ ទេវទូទី1ហ្នឹងរៀងមិនស្ថានមិន មិនដែលឃើញសោះណែអញ្ចឹងស្ដេចម៉ែចុកក៏គេសួរទៅទៀតណាមើលបរោះតើអ្នកធ្លាប់ឃើញកូនង៉ែតដែលធ្លាប់កើតមកឲ្យស្រែកយំងាងាទៅលើគ្រែហើយមានម្ដាយលោមអែទេ? តើធ្លាប់ឃើញតើ? អើអ្នកធ្លាប់ឃើញអញ្ចឹង តើអ្នកធ្លាប់ពិចារណាថាអោជីវិតរបស់អញហើយ តាំងពីអញកើតមក អញក៏ដូចបរោះនោះដែរ ដូចក្មេងនោះដែរ ធ្លាប់គិតចឹងទេ? បរោះធម្មតាគិតទេ បរោះខ្លាចបាច់ចូលធម្មតាគិតទេ តែការដែលគេសួរទី1 យើងមិនដឹង ទៅຕົកយើងបន្លែកហើយ។ សួរធម៌ទី2 គេសួរថាមើលបរោះ តាំងពីអ្នកកើតរស់នៅក្នុងខាងមនុស្សលោក តើអ្នកធ្លាប់ឃើញទេវទូទី2ទេ? បរោះគេថាអូទេវទូនឹងរៀងមិនទេ ទី2មិនទេ មិនដែលឃើញសោះណែ។ ទៅពេលដែលសួរអញ្ចឹង គេសួរទៀតថាមើលបរោះ តើអ្នកធ្លាប់ឃើញមនុស្សជ្រៀងជ្រួញ សក់ក៏ស្កើ ភ្នែកក៏ខ្លាំងណែ ភ្នែកក៏ខ្វាក់ ទៅជាក៏ខ្លាំង តើអ្នកធ្លាប់ឃើញយាយខ្លះកាន់ឈើច្រត់កាន់អឺហើយដើរយកកត្រីកតាទេ? សួរណាថាបងទៅស្ដេចមាច់ចូលឃើញញឹកអាបើអ្នកធ្លាប់ឃើញតែញឹកអញ្ចឹង អ្នកធ្លាប់ពិចារណាទៅរូបរាងកាយអញនៅក្នុងគណៈពេលនេះមានកម្លាំងមាំមួនអញ្ចឹងមែន ប៉ុន្តែនៅពេលដែលទៅខាងមុខទៅនោះ នឹងដូចនិយាយដូចជាតាលោកដូចគ្នាអស់ ធម្មតាពិចារណាអញ្ចឹងទេញោម ត្រូវពិចារណាហើយញោមណា ពិចារណាហើយតែរូបកាយអញពេលនេះសាច់ល្អ មានកម្លាំងស្អាត មានកម្លាំងល្អចឹងមែន ប៉ុន្តែនៅពេលដែលទៅខាងមុខទៅ យើងមើលតែយាយយើងទៅដូចគ្នាអញ្ចឹង អត់ខុសទេ យាយយើងសក់ស្កូវ មិនថាយើងចាក់ទៅសក់អត់ស្កូវទេ សក់ស្កូវដូចគ្នាអញ្ចឹង។ អញ្ចឹងយើងត្រូវពិចារណាហើយ។ រីឯទេវទូទី3 លោកសួរមើលបរោះ តើអ្នក